ជម្រាបសួរបងប្អូនទាំងអស់គ្នាវីដេអូមួយនេះគ្រាន់តែចេញមកដើម្បីលើកទឹកចិត្តទៅដល់បងប្អូនជាកសិករទាំងអស់គ្នាទូបីថាពេលខ្លះយើងជាកសិករជួបការលំបាកបណ្ណាក៏ដោយប៉ុន្តែរឿងដែលយើងត្រូវចងចាំគឺយើងមានឈ្មោះជាកសិករកសិករគឺសំដៅទៅលើមនុស្សដែលពូកែស៊ូទ្រាំពូកែអត់ធ្មត់ដូចគេប្រៀបធៀបទៅនឹងមនុស្សជោគជ័យអញ្ចឹងគេតែងតែប្រៀបធៀបទៅនឹង កសិករគញយថាធ្វើខ្លួននៅដូចជាកសិករចឹងបើអ្នកថានៅពេលដែលធ្វើអីមួយកសិករតែងតែដាក់ចិត្តរោងចាំហ្មងឧទាហរណ៍ដូចធ្វើខ្សែធ្វើស្រូវយើងក៏អាចដាំថ្ងៃនេះហើយស្អាតឡើងទៅទូផលជ្រូតស្រែជ្រូតស្រូវនឹងបានដែរចឹងហើយយើងពេលនេះយើងជប់ការលំបាកមែនប៉ុន្តែរឿងដែលខ្ញុំលើកទឹកចិត្តដល់បងប្អូនគឺយើងនៅតែបន្តដូចទៅនឹងកសិកររតីដែរគឺយើងស៊ូទ្រាំអត់ធ្មត់ ហើយនៅពេលណាមួយខ្ញុំជឿថាឲ្យគោលដៅរបស់យើងនឹងបានសម្រេចយុទ្ធសាស្ត្រម្ល័យគោអីជាដើមខ្ញុំជឿថាទៅមុខទៅគោនឹងឡើងថ្លៃហើយបងប្អូនកុំអឺពេកខ្លះបើយើងមិនមានគោលក់ទេបងប្អូនកុំតាន់ខ្វាយខ្វល់លើខាងពេកបើទោះជាម្ល័យអីមិនម៉ាចាំយើងកឹកគូទៅក្រៅហើយពេកខ្លះទៀតអ្នកខ្លះទៀតក៏គេចេះតែប្រអាប់អីចឹងហ្នឹងណាដូចពីមុនឃើញគោយើងច្រើនអីចឹងទៅគេដសើឥឡូវគេថានឹងចាំរួយទេ តែខ្ល้ายយើងឯថាលើកទឹកចិត្តខ្លួនឯងវិញថាបើសិនជាយើងតបឯកោថោកមិនមកក៏ដោយប៉ុន្តែបើសិនជាយើងមានកោតិចហោថា30 40ក្បាល1ដល់មលានទៅយើងឃើញហើយអញ្ចឹងយុបជាយាមពង្រឹងសមត្ថភាពជាយាមលើកទឹកចិត្តខ្លួនឯងវិញគុំតෝតុនទៅតាមទំនោរឬក៏តෝតុនទៅតាមពាកសម្តីមគ្គងាយរបស់អ្នកនយោបាយ តែយើងព្យាយាមធ្វើនៅឲ្យវាដែលយើងកំពុងតែធ្វើឲ្យធ្វើវាឲ្យអស់ផលិតភាពហើយ let the fall ទទួលបានផ្លែផ្កាបែបណាអានឹងវាស្រ័យទៅលើការប្រឹងប្រែងរបស់យើងឯងវាអាចស្រ័យទៅលើ FC ហ្នឹងមិនមែនត្បិតថាពេលខ្លះវាមានការចូលរួមពីរាជរដ្ឋាភិបាលមិនប៉ុន្តែរឿងដែលចាំបាច់គឺចេញពីយើងពីយើងខ្លួនឯងបើយើងស៊ូទ្រាំយើងទ្រាំលំបាកបានយើងនឹងជោគជ័យនៅថ្ងៃមុខ តើប្រដថាមិនជោគជ័យណាដោយគេដោយចាយខ្លាំងប៉ុន្តែយ៉ាងហោចក្នុងនាមជាកសិករយើងរសនៅបែបជាកសិករដែលមានក្តីសោកដែលមានអឺអាចថាគោលដៅច្បាស់លាស់ទៅថ្ងៃអនាគតចាំវីដេអូនេះគឺប៉ុណ្្នឹងបងប្អូនអរគុណច្រើនជម្រាបលាជូនគ្នានៅវីដេអូក្រោយ